สุดเส้นต่างออกนี้จุ๊บจมูกคำรัดมาดองเตียดหายทั้งไงนี้ขยมเลือกยกเรื่องแต่เนี่ยต่างออกนี้เป็นการบูจาบมพดแต่วิมินจำนองจึงแท้ Transformer Revenge of the Fallen จังเข้มทรอบบานทุกการสมรายแวะมุ้ยรู้แต่หายหายนี่คือจีแวะปีโดยใช้บัตรเส้นแต่ต่างออกนี้มันทรอบบานมือแวะมุ้ยเต้ไอใช้มือลิงนกขังกล่องบานดีเท่าเรื่องนี้คือปัจจัยหล่อเมื่อแมนเทนที่ไปเซ็ตชุดฉากโครงการประยุทธ์ขึ้นแต่มาดองให้จมพัวมูลแห่งในสังเกตก็มันพอมาได้หนูได้ดูชนะโซมือระหดรอจับจมูกเข้มแต่ออกนี้รู้ยังดับบรรทุกเอาเรื่องนี้จมูกขย่มจังกบดีรับอยู่เป๊ะโจมรัสเซียในบางยังแต่มาดองบนใต้มันจะรัสเซียขย่มสังคมทันเนตแต่ออกนี้ก็เพลย์จูดใจ subscribe นั่งดักกันดังแม่มวยพ้องนำไปตัวตัวบานวิดโอเด็กขย่มบังหอเต้าหมุนเกเรื่องระบอยืงการล้างระบบแต่ตนกรมบำรุงยนต์ Transformer มวยกรมได้ตามประตูปุกเกตทลอบหมกการแผ่นใดระบอยืงตั้งปียูเยนาหมกห้อยคือบราไฮจีมวยเมินประมปีปอนชนะมุนคริสต์ศักราชหมกมาแล้วในถึงออกนี้ประกอบจะจังดังห้อยมูลแฮดไว้บานจีปุกเกตหมกแผ่นใดไอ้แล้วกัดหมกดอยกรมตีหินสารอดอเมริกหนึ่งกรมออโตบอทได้กำปองแต่ทุกการกำจัดมนุษย์ยนต์จัดอักระดิเซปติคอนปีเครื่องได้และคลุ้นนกนงเสียงไห้ปัญญาเต้าคือวิมบินโนจงวิมปิภพโลกแต่มาดองไซวิบบ้านเป็นจับจีบดระบามาดูยนต์กับนายไดเมียนชมูแทไซเวย์รีไอออพติมัสกำปองแต่ทุกการวิประห้าเป็นจับจีบดระบามาดูยนต์ดอทมุยติดได้กำปองแต่รถนเลดองเพลวไฮเมียนชมูแทเดมเลชอร์นักสกุลแต่อันตราแต่จ่อไฮมุนหนึ่งสลับมาดูยนต์นี้บ้านในใหญ่แท The Fallen นางตลอดหมกซองสักบุไอวินหมกด้านมูลฐานตอบขนมไดโกกราเชียร์เนปดอลอยู่บอลพนักสวัสดิพิบจีดกิโลเซลดอร์บานซันนิทานเตี้ยงงงเงินงงแท้สะสมรุ่ยยนเมกาทรอนสัตว์นกนงบาสมดอย่างเจ้าโนแอร์โลริเทียนอาบีสเต่าห้อยรีแอพในเดนโนซอนในออสปาก็เต่าบันและยังอันกบังนกกรอบได้ดูชนะวิกเมียนมูลแฮร์ไว้ได้กรมรุ่ยยนนู่เต่าหมกและคลุ้นเป็นแผ่นใดแบบนี้เต้ดูชนะมูลแฮร์ได้กรมรุ่ยยนจัดอักระนู่หมกเฟอร์กาวีประหาโนเลือแผ่นใดนี่คือโดยซาแต่โอตุบอนเองอันใหญ่โตบรอมันเนี่ยนี่คือกอดในใหญ่เจนม็อกเพลียวแต่มาดองให้โดยซาแต่หมดได้ระบอกกอดสมได้ที่กอดบ้านในใหญ่แต่อ่อนนี่เต้าบ้านมือยนจัดอักระได้เมียนชมูทาซาวน์เวลบ้านแฮกโจประป้อนการนับระบอกตีหินให้บ้านสับดูแต่อ่อนนอปอร์เมียนอาร์ตกับบางนี่โดยเฉพาะมือยนมูนี่กับบ้านบรรจุปอร์เมียนตกันขี้ระบอกคลุนเซนตีดอ้อยตัวลุยออลสปาร์กไดโนซอลโดยปราราวิชหนึ่งฟีดแมนตัวเฟอร์การลุยโจตกนงภายในกรอมได้ได้เลอออลสปาร์กนู่ให้ปุ๊กเกอร์ตัวบ้านจุกเจบรรทัดปีลุยบทโนบานហើយពួកគេក៏បន្តដំណើរមកជួយមេកាត្រុនឲ្យមានជីវិតវិញដោយមានវងមនុស្សយន្តផ្សេងទៀតបានចូលទៅក្នុងទឹកហើយក៏បានស្វែងរកឃើញសាកសពរបស់មេកាត្រុនដូច្នេះហើយពួកគេក៏បានប្រើអលស្ប៉ាកនិងសម្លាប់មនុស្សយន្តដែលជាគ្នារបស់ខ្លួនម្នាក់ដើម្បីបង្គ្រប់គ្រឿងឲ្យមេកាត្រុនវិញបន្ទាប់ពីមានជីវិតវិញមេកាត្រុនក៏បានហោះទៅរក The Fallen ដែលស្ថិតនៅផ្កាយមួយរបស់ភពសៅដែលនៅទីនោះមេកាត្រុនគាត់បាននិយាយថាអលស្ប៉ាកត្រូវបានបំផ្លាញហើយប៉ុន្តែ The Fallen ក៏បានតបទៅវិញថាall spark មិនត្រូវបានបំផ្លាញដោយរូបរបស់នេះវាមានឥទ្ធិពលអស្ចារ្យណាស់ដែលវាអាចបំផ្លាញខ្លួនទៅជារបស់ផ្សេងផ្សេងទៀតបានតែឥឡូវនេះវាបានបញ្ជូនព័ត៌មានរបស់វាទាំងអស់ចូលទៅក្នុងខួរក្បាលរបស់ Sam ហើយដូច្នេះឯងត្រូវតែសម្លាប់ក្មេងប្រុសម្នាក់នេះហើយយករបស់អាចកំបាំងនេះចេញពីខួរក្បាលរបស់ Sam ដើម្បីដំណើរការ Inergen រួចហើយយើងនឹងទៅសងសឹកដោយបំផ្លាញផែនដីនោះព្រោះវាជាកន្លែងដែលយើងត្រូវបានបងប្អូនរបស់យើងក្បត់ដូច្នេះយើងត្រូវទៅតាមរកក្មេងប្រុសនោះឲ្យឃើញហើយក៏ត្រូវសម្លាប់ Optimus Prime ចោលដែរព្រោះមានតែ Ambu Prime ទេដែលអាចសម្លាប់យើងបានដូច្នេះយើងត្រូវតែបំផ្លាញពួកវាចោលឲ្យអស់បន្ទាប់មកគូក្បាលរបស់ក្មេងប្រុសនោះនឹងនាំយើងទៅរកសោដើម្បីបាក់ Energen ដែលនឹងជួយឲ្យពូជមនុស្សយន្តរបស់យើងបន្តរស់នៅតទៅមុខទៀតបានបាទតាមពិតកន្លែងនោះអត់មានឈុតសើចទេប៉ុន្តែខ្ញុំគ្រាន់តែសើចលេងដើម្បីបន្ថែមមួយគ្នាយើងស្ដាប់បាទអញ្ចឹងត្រឡប់មកដល់ Sam ដែលកំពុងតែរៀបចំចូលរៀននៅមហាវិទ្យាល័យហើយនឹងត្រូវចាក់ចេញពីសង្សាររបស់គាត់ Michaela និង Bumblebee ក្នុងកំឡុងពេលនៃការរៀបចំខ្លួនសម្រាប់ធ្វើដំណើរនេះគាត់ក៏បានប្រទះឃើញចំណិត All Spark ហើយធ្វើឲ្យគាត់ប្រទះឃើញសញ្ញាសម្ងាត់នៃ Cybertron រួចគាត់ក៏ធ្វើឲ្យវាធ្លាក់មកដល់ផ្ទះបាយដែលបណ្ដាលឲ្យប្រដាប់ប្រដាផ្ទះបាយផ្សេងទៀតคล้ายទៅជាមនុស្សយន្តហើយធ្វើការវាយប្រហារដល់ក្រុមគ្រួសាររបស់គេបន្ទាប់ពីនោះ Bumblebee ក៏បានចេញមក
ួយតន់ដោយបានបាញ់យ៉ាងខ្លាំងទៅលើក្រុមមនុស្សយន្តតូចៗនោះសាមក៏បានទេហៅសង្សាររបស់គាត់រួចប្រគល់ All Spark នោះទៅឲ្យសង្សាររបស់គាត់រក្សាទុកបន្ទាប់មក Soundwave បានដឹងអំពីដំណឹងចំណែកដែលនៅសល់នៃ All Spark តាមរយៈកូនរថយន្តដែលមានឈ្មោះថា V-Lie រួចកូនរថយន្តម្នាក់នេះក៏បានតាម Michaela ដើម្បីលួចចំណែកដែលនៅសល់នោះមកដល់ Sam វិញដែលបានមកដល់សកលវិទ្យាល័យថ្មីរបស់ខ្លួនបានស្គាល់មិត្តរួមថ្នាក់របស់គាត់ដែលមានឈ្មោះថា Leo កំឡុងពេលនៅសាលានេះផងដែរ Optimus បានមកសុំជំនួយតកតងនឹងរឿងដែលក្រុមទាហានបានចោទប្រកាន់ពួកគេថាពួកគេជាអ្នកនាំគ្រោះមកឲ្យផែនដីតែ Sam ក៏បានបដិសេធមិនជួយដោយខ្លួនគិតថាខ្លួនគ្រាន់តែជាមនុស្សធម្មតានិយាយទៅ Sam គឺគាត់ប្រកែកដោយមិនបានគិតតែម្ដងពេលត្រឡប់មកដល់សាលាវិញ Sam ស្រាប់តែឃើញនិមិត្តសញ្ញាប្លែកៗហើយធ្វើឲ្យគាត់មានការភ័យខ្លាចជាខ្លាំងរួចគាត់ក៏បានទេប្រាប់សង្សាររបស់គាត់ដើម្បីកុំឲ្យនាងប៉ះ All Spark នោះឲ្យសោះបន្ទាប់ពីលឺសូកែហាមប្រាមរួច Michaela ក៏បានទៅរក All Spark នៅកន្លែងសវត្ថិភាពរបស់នាងហើយសាប់តែប្រទះឃើញ V-Lie រួចនាងក៏បានចាប់មនុស្សយន្តនេះមកជាមួយនាងដើម្បីជួបសាមរីឯសាមវិញក៏ត្រូវបានមនុស្សយន្តចិត្តអាក្រក់មួយទៀតដែលមានឈ្មោះថា Pretender ដែលបានបំលែងខ្លួនឲ្យទៅជាស្រីស្អាតស៊ិកស៊ីម្នាក់ដែលមានឈ្មោះថា Alice ធ្វើការចាប់ខ្លួនសាមដើម្បីនិមិត្តសញ្ញាដែលសាមតែងតែនឹកឃើញនោះបន្ទាប់មកពួកគេទាំង3នាក់ត្រូវបានគេដេញតាមបាញ់និងវាយប្រហារដោយមនុស្សយន្ត3សាយនោះរួចពួកគេក៏បានបើកឡានរត់តែ Michaela បានបើកឡានបុកសម្លាប់មនុស្សយន្តនោះជោគជ័យប៉ុន្តែមនុស្សយន្តចិត្តអាក្រក់ផ្សេងទៀតក៏បានមកចាប់ពួកគេទៅកន្លែងដាច់ស្រយាលមួយដែលនៅទីនោះ Megatron បាននិយាយថានិមិត្តសញ្ញានៅក្នុងខួរក្បាលរបស់ Sam នេះអាចនាំពួកគេទៅរកសោដើម្បីដំណើរការ The Inertian តែភ្លាមនោះក្រុមរបស់ Optimus ក៏បានមកជួយពួកគេទាន់ហើយនាំ Sam រត់ទៅតំបន់ព្រៃមួយដែលនៅទីនោះក្រុមមនុស្សយន្តចិត្តអាក្រក់ជាច្រើនអ្នកបានពួតដៃគ្នាវាយប្រហារសម្លាប់ Optimus យ៉ាងសាហាវព្រៃផ្សៃរួចក៏បានធ្វើឲ្យ Optimus បាត់បង់ជីវិតនៅទីនោះរីឯសាមមីខេឡានិងលីយ៉ូវិញក៏បានរត់ទៅកន្លែងលាក់ខ្លួនដែលមានជំនួយពីក្រុមរបស់ Optimus ផ្សេងទៀតបន្ទាប់ពី Optimus បាត់បង់ជីវិតទៅវាក៏បានបើកឱកាសឲ្យ The Fallen និងគ្នារបស់ខ្លួនផ្សេងទៀតបានហោះមកកាន់ផែនដីហើយធ្វើការចាប់ខ្លួនឪពុកម្ដាយរបស់សាមនិងគំរាមពិភពលោកថាពួកគេត្រូវតែប្រគល់សាមមកឲ្យពួកគេបើមិនដូច្នោះទេពួកគេនឹងកំទេចផែនដីចោលមកដល់សាមវិញគាត់ពិតជាមានការបាក់ទឹកចិត្តខ្លាំងណាស់ពីព្រោះដោយសារតែពេល Optimus សុំជំនួយពីខ្លួនបែរជាប្រកែកប៉ុន្តែភ្លាមនោះគាត់ក៏នឹកឃើញថានិមិត្តសញ្ញាដែលគាត់តែងតែឃើញនោះអាចនឹងជួយពួកគេឲ្យទៅរកឃើញធម៌ពលដ៏អស្ចារ្យនោះហើយអាចការពារផែនដីបានដូច្នេះហើយគាត់ក៏បានពឹងពាក់លីអូឲ្យនាំពួកគេទៅរកមនុស្សដែលអាចអាននិមិត្តសញ្ញានេះដាច់ហើយគូឲ្យភ្ញាក់ផ្អើលមែនទែនលីអូបាននាំពួកគេមកជួបជាមួយនឹងលោកសៃម៉ូបាទអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ស្គាល់គាត់ហើយដែលគាត់បានមកបើកហាងលក់សាច់ធម្មតាមួយដោយសារតែ Seven Sector នោះត្រូវបានបិទដំបូងគាត់បានបដិសេធមិនចង់ជួយពួកគេឡើយតែបន្ទាប់ពីមានការបកស្រាយរបស់សាមគាត់ក៏សម្រេចចិត្តជួយហើយនាំពួកគេចូលទៅបន្ទប់ក្រោមដីដែលនៅទីនោះពួកគេដឹងថាតាមពិតសញ្ញានេះគាត់បានតាមស្រាវជ្រាវជាយូរយារណាស់មកហើយគម្រងពេលដែលគាត់ធ្វើការឲ្យ Seven Sector នោះប៉ុន្តែគ្មាននរណាអនុញ្ញាតឲ្យគាត់ស៊ើបអង្កេតឡើយដែលសញ្ញានោះបានចារទុកនៅលើអាគារប្រវត្តិសាស្ត្រផ្សេងផ្សេងគ្នាជាច្រើនដូចជានៅចិននិងអេស៊ីបជាដើមហើយគាត់បន្តទៀតថាបើសិនជា Decepticon ចង់បានសញ្ញាទាំងអស់នេះដូច្នេះយើងមានតែទៅរកក្រុមពួកគេដើម្បីឲ្យពួកគេបកស្រាយតាក់ទងនិមិត្តសញ្ញានេះព្រោះគាត់ក៏មិនចេះអាននិមិត្តសញ្ញាទាំងអស់នេះដែរភ្លាមនោះ Michaela ក៏បានយកមនុស្សយន្តដែលនាងបានចាប់យកមកឲ្យសារភាពហើយមនុស្សយន្តនោះជាប្រភេទ Decepticon នេះឯងមនុស្សយន្តតូចនេះបាននិយាយថាមានតែអម្បូរ The Prime ទេដែលអាចអានអក្សរនេះដាច់ដូច្នេះហើយខ្លួនក៏បានប្រាប់ថាមានមនុស្សយន្តធំចំណាស់មួយទៀតដែលធ្លាប់បានមកភពផែនដីតាំងពីយូរយារណាស់មកហើយដែលឥឡូវនេះកំពុងតែលាក់ខ្លួននៅសារមន្ទីរហើយគាត់គឺជាអម្បូរ The Prime នេះឯងអញ្ចឹងគាត់នឹងអាចអាននិមិត្តសញ្ញាទាំងអស់នេះដាច់ទើបពួកគេបានបន្លំខ្លួនចូលទៅក្នុងសារមន្ទីរនោះដែលនៅទីនោះពួកគេក៏បានកំណត់ឃើញយន្តហោះចំណាស់មួយដែលគឺជាមនុស្សយន្តអាចប្រែកាយបានបន្ទាប់មកសាមក៏បានប្រើ All Spark នោះធ្វើឲ្យមនុស្សយន្តនោះមានជីវិតឡើងវិញប៉ុន្តែសំណាងអាក្រក់អ្វីវាគឺជាប្រភេទ Decepticon សោះដែលបានប្រែខ្លួនជាមនុស្សយន្តដ៏ធំតែរាងចំណាស់បន្តិចប៉ុន្តែជារឿងនៃគួរភ្ញាក់ផ្អើលនោះមនុស្សយន្តនោះមិនបានបើកការវាយប្រហារដល់ពួកគេឡើយអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយហេតុអ្វីបានជាមនុស្សយន្តប្រភេទ Decepticon នេះមិនធ្វើការវាយប្រហារទៅលើក្រុមរបស់ពួកគេបាទតាមពិតទៅគាត់គឺជាអម្បូរមនុស្សយន្ត Decepticon Man ដែលមានឈ្មោះថា Jetfire ហើយគាត់មានអាយុចាស់ខ្លាំងហើយដោយគាត់បានមកផែនដីដើម្បីបេសកកម្មដ៏សំខាន់មួយប៉ុន្តែគាត់មិនបានចូលដៃជាមួយនឹងពួកចិត្តអាក្រក់ទេដោយសារតែគាត់មានអារម្មណ៍ថាជីវិតរបស់គាត់រស់នៅមិនសុខឡើយបើគាត់គិតតែវាគ្នាដើម្បីអំណាចនិងភាពលោភលន់រៀងៗខ្លួននោះដូច្នេះគាត់ក៏បានចូលដៃជាមួយនឹង The Prime ដែលជាក្រុមចិត្តល្អហើយបេសកកម្មរបស់គាត់មកទីនេះគឺរករបស់សំខាន់មួយប៉ុន្តែគាត់រកមិនទាន់ឃើញនោះទេភ្លាមនោះ Sam ក៏បានគូនិមិត្តសញ្ញាដែលគាត់ស្មើស្មៃឃើញទាំងអស់ឲ្យ Jetfire អានបន្ទាប់ពីអានរួច
ួច Jetfire ក៏បានធ្វើការឆ្លងទីកន្លែងមកដល់ Easy Plim ដែលនៅទីនោះគាត់បានរៀបរាប់តាក់ទងនឹងមនុស្សយន្តចិត្តអាក្រក់ដែលមានឈ្មោះថា The Fallen ដោយគាត់បាននិយាយថាអ្នកដឹកនាំ The Bone Transformer ដែលជា The Prime ទាំង7នាក់បានធ្វើដំណើរពីពេញសកលលោកដើម្បីបង្កើត Energen ជាមួយនឹងម៉ាស៊ីនដែលស្រូបយកថាមពលរបស់ព្រះអាទិត្យនៃភពនីមួយៗហើយម៉ាស៊ីននោះមានឈ្មោះថា Sun Harvest ហើយវានឹងបំផ្លាញព្រះអាទិត្យនោះដើម្បីទទួលបានថាមពលដ៏អស្ចារ្យដើម្បីពួកមនុស្សយន្តតែពួកគេក៏បានបង្កើតច្បាប់មួយមិនត្រូវបំផ្លាញព្រះអាទិត្យនៃភពណាដែលមានជីវិតឡើយដែលជាភពផែនដីយើងនេះឯងប៉ុន្តែម្នាក់ក្នុងចំណោមពួកគេបានបដិសេធនឹងច្បាប់នេះហើយក៏ទទួលបានឈ្មោះថា The Fallen បន្ទាប់ពីឃើញភាពលោភលន់នៃ The Fallen បែបនេះមនុស្សយន្តផ្សេងទៀតដែលជាអម្បូរ The Prime បានធ្វើការបង្ក្រាបហើយចាប់គាត់ដាក់ឃុំឃាំងដើម្បីបញ្ឈប់ការបំផ្លាញព្រះអាទិត្យដោយប្រើ Matrix of Leadership អញ្ចឹងខ្ញុំសូមបញ្ជាក់វត្ថុដែលពួកគេកំពុងតាមរកនោះគឺជា Matrix ដែលវាអាចនឹងធ្វើឲ្យជីវិតរបស់ Optimus រស់ឡើងវិញហើយវាក៏មានសមត្ថភាពក្នុងការដំណើរការ Energen ផងដែរហើយ Jetfire ក៏បានបន្តទៀតថា Matrix នេះគឺវាអាចធ្វើឲ្យម៉ាស៊ីនស្រូបយកពន្លឺព្រះអាទិត្យនោះដំណើរការហើយម៉ាស៊ីនដែលមានឈ្មោះថា The Energen នោះមានតែ The Fallen ទេដែលដឹងថាវានៅទីណាដូច្នេះខ្វះតែ Matrix ប៉ុណ្ណោះដើម្បីឲ្យ Energen ធ្វើដំណើរការបានដូច្នេះដើម្បីបញ្ចប់នៅការលុបលុនឥតដែនកំណត់នេះក្រុម The Prime ផ្សេងទៀតក៏បានលះបង់ជីវិតរបស់ពួកគេហើយលាក់ខ្លួនជាមួយនឹង The Matrix នេះក្នុងកន្លែងមួយដែលគ្មាននរណាដឹងដូច្នេះដើម្បីរកឃើញ The Matrix ពួកឯងត្រូវតែរកភ្នូសពរបស់ The Prime នោះឲ្យឃើញហើយដើម្បីបញ្ចប់ជីវិតរបស់ The Fallen គឺមានតែមនុស្សយន្តដែលមានខ្សែរយៈជា The Prime ប៉ុណ្ណោះដែលអាចសម្លាប់ The Fallen បានបើដូច្នេះអ្នកដែលអាចសម្លាប់The Fallen បានគឺជា Optimus Prime នេះឯងប៉ុន្តែគាត់បានស្លាប់ទៅហើយដូច្នេះ Sam ក៏បានសន្និដ្ឋានថាមានតែវត្ថុវេទមន្ត Matrix នោះទេដែលអាចធ្វើឲ្យជីវិតរបស់ Optimus នោះរស់ឡើងវិញបានដូច្នេះ Vision របស់ Jetfire ទៅបានប្រកល់ទៅឲ្យ Sam ម្ដងហើយក្នុងដំណើរស្វែងរកនេះលោក Seymour ក៏បានបញ្ជូនដំណឹងនេះទៅកាន់លោក William ដែលកំពុងតែឈរមើលការបញ្ជូនក្រុមរបស់ Optimus ផ្សេងទៀតយកទៅលាក់ទុកដោយលោក Seymour បានរៀបរាប់រឿងជាច្រើនហើយប្រាប់គាត់ថា Sam អាចនឹងជួយឲ្យ Optimus មានជីវិតឡើងវិញបានដូច្នេះហើយពួកគេត្រូវតែមកក្បែរតំបន់ពីរ៉ាមីតនេះដោយយក Optimus មកជាមួយនៅក្នុងកំឡុងពេលធ្វើដំណើររបស់ Sam ក្រុម CIA ក៏បានប្រទះឃើញ Sam ហើយក៏បានធ្វើការទេរាយការណ៍ប្រាប់អ្នកចាប់ខ្លួន Sam ផ្សេងទៀតដែលរលកសម្លេងទាំងអស់នេះធ្វើឲ្យក្រុមរបស់មនុស្សយន្តចិត្តអាក្រក់បានដឹងរួចក៏បញ្ជូនដំណឹងនោះទៅក្រុមខ្លួនផ្សេងៗទៀតទាំងអស់ឲ្យមកតាម Sam រីឯ Sam ក៏បានកំណត់ឃើញទីតាំងភ្នូសពនោះដែលស្ថិតនៅ Petra បន្ទាប់ពីពួកគេបានមកដល់អាគារបុរាណមួយហើយធ្វើឲ្យបែកថ្មនៅទីនោះពួកគេក៏បានចូលទៅរកកន្លែងដាក់សាកសពរបស់ The Prime ហើយក៏ប្រទះឃើញ Matrix ប៉ុន្តែសំណាងអាក្រក់អ្វីវាក៏ខ្លាចទៅជាផេះទៅហើយប៉ុន្តែ Sam មិនបាក់ទឹកចិត្តឡើយដោយការជឿជាក់លើខ្លួនឯងនោះ Sam មិនបានបោះបង់ចោលកំទេចម្សៅនោះទេរួចហើយគាត់ក៏បានច្រកវាចូលទៅក្នុងស្រោមជើងរបស់គាត់ហើយធ្វើការរត់មកជួយ Optimus រីឯក្រុមរបស់ William វិញក៏បានយក Optimus មកចុះចតនៅភូមិមួយដែលនៅក្បែរប្រាសាទចាស់នោះហើយការបាញ់ប្រហាររបស់ក្រុមទាហាននិងក្រុមរយុនចិត្តអាក្រក់ក៏នឹងចាប់ផ្ដើមឡើងនៅពេលបន្តិចទៀតនេះដែរក្រុម Sam ក៏បានធ្វើដំណើរទៅកន្លែងទាហានទាំងអស់គ្នាប៉ុន្តែក៏ត្រូវបានវាយប្រហារដោយក្រុមរយុនចិត្តអាក្រក់មកដល់ក្រុមរយុនប្រភេទ Decepticon ដែលបានលាក់ខ្លួននៅក្បែរពីរ៉ាមីតកន្លែងដែលម៉ាស៊ីន Energen តាំងនៅកំពូលនៃប្រាសាទនោះឯងហើយក៏បានធ្វើការប្រែខ្លួនដោយផ្ដុំគ្នាជាច្រើនពីរយុនផ្សេងទៀតដើម្បីផ្ដល់ទម្រង់ជា Devastator ដែលមានទំហំយ៉ាងធំអស្ចារ្យហើយធ្វើការវាឡើងលើកំពូលនៃប្រាសាទពីរ៉ាមីតដើម្បីបញ្ចេញម៉ាស៊ីន Energen និង Sun Harvest តែលោក Seymour ក៏បានទេសុំជំនួយតបជើងទឹករបស់សហរដ្ឋអាមេរិកហើយបានធ្វើការបាញ់ប្រហារមកលើមនុស្សយន្តដ៏ធំអស្ចារ្យនេះទោះជារយៈចម្ងាយឆ្ងាយកម្រិតណាក៏ដោយក៏កំភ្លើងរបស់សហរដ្ឋអាមេរិកនោះបានធ្វើការបាញ់ប្រហារដល់មនុស្សយន្តធំនោះបានជោគជ័យហើយក៏បានធ្លាក់ពីលើកំពូលប្រាសាទប៉ុន្តែវាមិនទាន់ចប់នោះទេ Sam ក៏ត្រូវបានបាញ់វាយប្រហារពីក្រុមមនុស្សយន្តចិត្តអាក្រក់យ៉ាងចាស់ដៃផ្សេងទៀតដែរដែលបាញ់រហូតដល់គាត់គ្រប់ផ្លូវមិនឃើញព្រមនឹងមនុស្សយន្តចិត្តអាក្រក់មួយបានចាប់ចម្រិតឪពុកម្ដាយរបស់ Sam ហើយបាននាំពួកគាត់មកគម្រាមដោះដូរជាមួយនឹង The Matrix ប៉ុន្តែมันបានជោគជ័យឡើយដល់ Bumblebee បានចូលមកវាយប្រហារការពារក្រុមគ្រួសាររបស់ Sam បានជោគជ័យបន្ទាប់មក Sam ក៏បន្តដំណើរទៅមុខទៀតជាមួយនឹង Meg
ខេឡារីឯក្រុមតាហ៊ីនិងក្រុមតបជំនួយផ្សេងទៀតក៏ទទួលបានដំណឹងថាពួកគេនៅទីនោះហើយក៏បានបញ្ជូនយន្តហោះចម្បាំងមកធ្វើការវាយប្រហារលើក្រុមយន្តចិត្តអាក្រក់អញ្ចឹងបានក្រុមតបជំនួយជួយបាញ់ជាមួយនឹងយន្តនោះហើយមេកាត្រុននិងក្រុមរបស់ខ្លួនក៏បានបន្តការដេញបាញ់ប្រហារដល់គូស្នេហ៍ទាំងពីរនេះដោយបានបញ្ចេញភ្លើងយ៉ាងសន្ធោសន្ធៅរីឯតបជំនួយក៏បានធ្វើការបាញ់ពីក្រោយជួយសាមដូចគ្នាដែរ Jetfire ក៏បានចេញមកជួយវាយប្រហារទៅលើក្រុមមនុស្សយន្តចិត្តអាក្រក់ដូចគ្នាដែលធ្វើការវាយប្រហារដោយប្រើកម្លាំងយ៉ាងអស់ដៃទោះបីជាគាត់ចាស់ក៏ដោយបន្ទាប់មកសាមក៏បានមកជួបជាមួយនឹងលោកវិលៀមដែលគាត់បានប្រាប់ទីតាំងរបស់ Optimus រួចសាមក៏បានប្រថុយជីវិតរបស់គាត់ធ្វើការរត់ក្នុងសៃវៀនដែលកំពុងបាញ់គ្នាយ៉ាងក្តៅក្រហប់នេះដោយមិនខ្វល់ពីជីវិតរបស់ខ្លួនឡើយក្នុងកំឡុងពេលនៃការរត់នេះផងដែរក៏មានអ្នកជួយបាញ់ពីក្រោយការពីសាមដូចគ្នារីអេមេកាត្រុនក៏មិនអន់ដែរខ្លួនក៏មិនព្រមចោះចាញ់រួចក៏តាមបាញ់សាមដល់ទីបញ្ចប់ដែលបណ្ដាលឲ្យគាត់ខ្ទាតត្រូវភ្លើងមួយទំហឹងហើយក៏បាត់បង់ជីវិតលែងដឹងខ្លួនសង្សាររបស់គាត់មីខេឡាក៏បានស្រែកយំរត់មកជួយសាមរីឯក្រុមពេទ្យជំនួយផ្សេងទៀតក៏បានមកជួយដូចគ្នាប៉ុន្តែវាហាក់ដូចជាមិនមានសង្ឃឹមឡើយម្នាក់ៗហូរទឹកភ្នែកស្ទើរតែមិនចេញរីឯការបាញ់ប្រហារនៅតែមិនបញ្ចប់ទៀតភ្លាមនោះម្សៅមេត្រីកបានបញ្ជូនសាមទៅជួបព្រលឹងវិញ្ញាណនៃវីរៈបុរសចិត្តល្អមួយក្រុមដែលបានកោតសរសើរចំពោះការលះបង់របស់គាត់ដើម្បីមនុស្សជាតិហើយពួកគេក៏បាននាំគាត់ឲ្យត្រឡប់មកក្នុងខ្លួនរបស់គាត់វិញបន្ទាប់មកម្សៅនៃ Matrix នោះក៏បានក្លែងខ្លួនទៅជា Matrix ពេញលេញវិញហើយ Sam ក៏បានរត់ដោតវត្ថុទឹកនោះចូលទៅក្នុងខ្លួនរបស់ Optimus ដែលបណ្ដាលឲ្យគាត់មានជីវិតម្ដងទៀតប៉ុន្តែ The Fallen ដែលមានឥទ្ធិពលដ៏អស្ចារ្យចេះបំបាំងកាយនោះបានមកធ្វើការវាយប្រហារហើយលួចដក The Matrix នោះចេញពី Optimus ដែលបណ្ដាលឲ្យ Optimus គ្មានកម្លាំងឈរលែងកើតរួច The Fallen ក៏បានយក The Matrix នេះមកដោតចូលម៉ាស៊ីនស្រូបយកពលិងព្រះអាទិត្យនោះបានជោគជ័យ Jetfire ដែលជាមនុស្សយន្តចំណាស់នោះទ្រាំមើលការបំផ្លាញពិភពលោកមិនបានខ្លួនក៏បានប្រកលថាមពលដែលនៅសល់ទាំងប៉ុន្មានឲ្យ Optimus ហើយគាត់ក៏បានបាត់បង់ជីវិតទៅ Optimus វិញក៏បានប្រែខ្លួនហើយមានទំហំធំអស្ចារ្យដែលគាត់នឹងមានសមត្ថភាពអាចហោះហើរបានដូច Jetfire រួចគាត់ក៏បានហោះហើរទៅរក The Fallen ហើយវាយប្រហារជាមួយនឹង The Fallen ក្នុងកំឡុងពេលនោះផងដែរគាត់ក៏បានឆ្លៀតបាញ់កំទេចម៉ាស៊ីន Energin និង Sun Harvest នោះបានដល់ជោគជ័យរួចហើយ Optimus និង The Fallen ក៏បានធ្វើការវាយគ្នាយ៉ាងសាហាវអស្ចារ្យក្បែរប្រាសាទដ៏ធំស្កឹមស្កៃនេះដោយក្រុមចិត្តអាក្រក់ផ្សេងទៀតក៏បានព្រួតដៃគ្នាវាយមកលើ Optimus តែម្នាក់ឯងដោយការពីមុនអញ្ចឹងប៉ុន្តែលើកនេះគាត់មានឥទ្ធិពលខ្លាំងខ្លាមែនទែនហើយគាត់ក៏បានធ្វើការវាយប្រហារតទល់ទៅលើក្រុមរយន្តចិត្តអាក្រក់នោះយ៉ាងចាស់ដៃដូចគ្នាដែលជាចុងក្រោយគាត់ក៏បានសម្លាប់ The Fallen បានដោយជោគជ័យរីឯ Megatron នឹងគ្នារបស់ខ្លួនបន្ទាប់ពីឃើញការស្លាប់របស់ The Fallen ពួកគេក៏បានរត់គេចខ្លួនក្រុមរបស់ Optimus ក៏បានត្រឡប់មកសហរដ្ឋអាមេរិកវិញរីឯ Sam និង Leo ក៏ត្រឡប់មករកជីវិតនៃសកលវិទ្យាល័យរបស់ពួកគេវិញតាមធម្មតាដូច្នេះវគ្គនេះគឺចាប់ត្រឹមតែប៉ុណ្ណេះតើអ្នកទាំងអស់គ្នាគិតយ៉ាងណាដែរចំពោះវគ្គនេះចំពោះខ្ញុំផ្ទាល់ខ្ញុំគិតថាខ្ញុំឲ្យពិន្ទុវា9លើ10ទៅចុះប៉ុន្តែឥឡូវខ្ញុំចង់បានមតិរបស់អ្នកទាំងអស់គ្នាវិញតើអ្នកទាំងអស់គ្នាគិតថារឿងនេះល្អកម្រិតណាដែរសូមខមមិននៅខាងក្រោមម្នាក់មួយមកអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា